មកទៀតលើងស្រីម្ដងណាមិញលើងប្រុស2លើងស្រី2អឺហេតុនេះក៏មិនតាមអោកុំព្យូទ័រនេះបាត់តែតែនិយាយថ្ងៃទីហ្មងចាប់ឲ្យបើចឹងហើយស្លឹបចោលស្លឹបនេះកាលណាអមិនបងអង្គុយមើលរូបគាត់ហ្នឹងតែលោតតែហីចាណែអត់ណយមកយកណែណែតែយ៉ាងនិយាយថារូបយើងពីរនាក់នៅក្រៅក៏បានមើលពុំបានខ្មៅតែនិយាយតែកាតហើយគាត់នេះឲ្យជុំតែថានឹងក្រៅស្រាងទៅយកទៅព្រលាវដែរនេះ I left my family ចាំទៀតដល់ពីណាអញទៅសៃក្តារប្រៃនោះអាថ្ងៃដូចខ្វះកន្លែងណាស់ទៅកន្លែងញ៉ៃគ្នាពីដើមមានតែនៅព្រៃភ្នំណាស់ទៅនឹងតាកាច់ងល់ឡើងពួកអីលឺដល់ពីយកលេងប្រហើយស្រីខុសនិយាយចឹងតារណីរំលោភហើយសម្លាប់ហ្នឹងមានតាំងពីដើមឡើយហ្នឹងតាំងពីជំនាន់ដើមហ្នឹងគិតថាមានឡើយតែសម្រាប់មិនចោលពីបញ្ហារំលោភសម្លាប់កំក្រាស់ឯងប្រយ័ត្នតែចឹងនេះយ៉ាថយយ៉ាថយឡើយនេះរត់ចោលគ្នាសម្រាប់បិទលាប់ឲ្យស្អប់សម្លេងអើយអញ្ញាខ្លាចខ្លាចស្អីខ្ញុំនៅនឹងហើយហើយយកឡើងទៅទីឲ្យទៅដេកជាមួយខ្ញុំចុះបានលីអ្ហ៎ថ្ងៃសៅរ៍អាទិត្យគេនៅអត់អត់ទៅខ្ញុំភ័យចឹងថ្ងៃសៅរ៍អាទិត្យទៅដេកជាមួយខ្ញុំហ៎បលយោបងចាច់បាញ់យើងពីតែមកហ៎មែនថាថ្ងៃសៅរ៍អាទិត្យសុំមីងណាមកដេកចាំបិទផ្ទះចាច់ជិះតែយូរអ្វីវាអត់កាត់បាននឹងផងនឹងខ្ញុំអឺអីចាក្លាក្រាប់បូននេះយាអឺជិះឆ្ងាយមកណាទៅអូបីយ៉ាងនេះហើយអត់មក